សូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តដែលកំពុងតាមដានទស្សនានៃកម្មវិធីផ្សាយរបស់ភេកនៃវិទ្យុអប្សរាជាទីមេត្រីខ្ញុំបាទប៉ារ៉ាឌីសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃខេត្តកែបមានឆ្នេរថ្មីប្រវែង73គីឡូម៉ែត្រជួយជំរុញសក្តានុពលក្នុងតំបន់កាន់តែទាក់ទាញអវកាសយាននិក NASA ចំនួន2នាក់ជាប់គាំងលើទីអវកាសជាង2ខែដោយសារបញ្ហាបច្ចេកទេសយានអវកាសរបស់ Boeingការអប់រំផ្លូវចិនផ្លូវកាយសិលធម៌គុណធម៌ចូលរួមជួយថែរក្សាសុខសន្តិភាពនិងស្ថិរភាពសង្គមសិស្សឆ្នាំមួយរូបរបស់កម្ពុជាទទួលបានមេដាយចំនួន2ពីកម្មវិធីប្រកួតអន្តរជាតិនៅសហរដ្ឋអាមេរិកវាសីពានរង្វាន់អភិសន្តិបណ្ឌិតសសុខាមិនត្រឹមតែបង្ហាញចំណងមិត្តភាពប៉ុណ្ណោះទេពលថែមទាំងរួមចំណែកបំផុសកីឡាវាសីទូទាំងប្រទេសរួមជាមួយព្រឹត្តិការណ៍សំខាន់ៗមួយចំនួនទៀតលោកនៅនាងកញ្ញាជាទីមេត្រីជាការចាប់ផ្ដើមនៃកម្មវិធីរបស់យើងខ្ញុំបាទសូមជម្រាបជូននៅព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំខេត្តកែបនឹងមានឆ្នេរថ្មីប្រវែងជិត3គីឡូម៉ែត្រដែលជួយជំរុញសក្តានុពលក្នុងតំបន់ទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសទាក់ទាញវិនិយោគិនចូលទៅកាន់តំបន់នោះកាន់តែច្រើនឡើងបន្ថែមទៀតឆ្នេរដេជោសន្តិភាពកែបជាឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់ត្រូវបានគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាចេញសេចក្តីសម្រេចដាក់ឲ្យអនុវត្តបន្តលើការអភិវឌ្ឍរមណីយដ្ឋានមួយនេះដូច្នេះនៅពេលឆាប់ៗខាងមុខនេះខេត្តកែបនឹងមានឆ្នេរខ្សាច់ថ្មីមួយទៀតដែលនឹងជួយទាក់ទាញទេសចរបរទេសនៅក្នុងស្រុងក៏ដូចជាទាក់ទាញវិនិយោគិនចូលទៅកាន់តំបន់នោះបន្ថែមទៀតឆ្នេរដែលជួសន្តិភាពកែបសម្រាប់សាធារណជននិងទេសចរនេះស្ថិតនៅក្នុងភូមិថ្មីសង្កាត់ព្រៃធំក្រុងកែបខេត្តកែបដែលមានបណ្ដោយប្រវែង 2,700 ម៉ែត្រយោងតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាបានដឹងថាគម្រោងប្លង់អភិវឌ្ឍឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់មានទទឹង30ម៉ែត្រនិងតំបន់សុវត្ថិភាពហែលទឹកសមុទ្រកំសាន្តសាងសង់ជញ្ជាំងទប់ដីការពារឆ្នេរសមុទ្រធ្វើពីបេតុងអាមេស្របតាមបណ្ដោយឆ្នេរសមុទ្រផ្លូវថ្មើរជើងចំនួន2កន្លងមានទទឹងប្រវែង3ម៉ែត្រដោយមានផ្លូវសម្រាប់ជនមានពិការភ្នែកនៅចំកណ្ដាលស្របតាមបណ្ដោយឆ្នេរសមុទ្រមានផ្លូវជិះកង់ចំនួន2កន្លងមានទទឹងប្រវែង3ម៉ែត្រស្របតាមបណ្ដោយឆ្នេរសមុទ្រមានសួនច្បារទទឹងប្រវែងយ៉ាងតិច50ម៉ែត្រដោយត្រូវរៀបចំចាក់ខ្សាច់បំពេញបន្ថែមស្របតាមស្ថានភាពដីរត់ជាក់ស្ដែងតាមបណ្ដោយឆ្នេរសមុទ្រនៅក្នុងគម្រោងនេះផងដែរក៏មានការអភិវឌ្ឍវិថីនិងអនុវិថីចូលឆ្នេរសមុទ្រចំនួន5ខ្សែដែលមានផ្លូវថ្មើរជើងផ្លូវថ្មើរជើងសម្រាប់ជនមានពិការភ្នែកនិងផ្លូវជិះកង់អភិវឌ្ឍរង្វង់មូលកយគន់ទេសភាពចំនួន2កន្លែងក្នុងនោះរង្វង់មូលទី1មានអង្កត់ផ្ចិតប្រវែង99ម៉ែត្រស្ថិតនៅចុងវិថីចូលឆ្នេរសមុទ្រទី1ដែលគ្រងតម្កល់រូបចម្លាក់លោកយាយជំទាវម៉ៅក្នុងទម្រង់មេតបជ័យជ័យនិងរង្វង់មូលទី2មានអង្កត់ផ្ចិត99ម៉ែត្រដូចគ្នាស្ថិតនៅចុងវិថីចូលឆ្នេរសមុទ្រទី2ដែលគ្រងរសាទទុកជាលំអសាធារណៈសម្រាប់ប្រារព្ធពិធីបុណ្យនិងពិព័រណ៍នានាលោកលឹមរដ្ឋាភិបាលទិញលក់ដីនៅក្នុងខេត្តកែបនិងខេត្តកំពតបានប្រាប់ឲ្យដឹងថាការអភិវឌ្ឍតំបន់ឆ្នេរកំសាន្តថ្មីក្នុងទឹកដីខេត្តកែបនឹងធ្វើឲ្យខេត្តកែបកាន់តែមានតំបន់ទេសចរថ្មីបន្ថែមទៀតនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិអាចមកលេងកែបបានយូរជាងមុននិងច្រើនជាងមុនធ្វើឲ្យតម្រូវការសេវាកម្មទេសចរក៏មានកំណើនកើនជាងមុនផងដែរលោកបានបន្តថាតាមរយៈការអភិវឌ្ឍឆ្នេរខ្សាច់កំសាន្តនិងគម្រោងប្រេងជីហ្វូណុនដេជូនឹងជំរុញឲ្យសក្តានុពលដីធ្លីនៅក្នុងខេត្តកែបនិងខេត្តកំពតដែលនៅជាប់គ្នានេះកាន់តែប្រសើរជាពិសេសការអភិវឌ្ឍលើរីសតដែលជាតំបន់កំសាន្តបែបកែច្នៃនិងលំនៅឋានលំហែលក្ខណៈគ្រួសារកាន់តែច្រើនបន្ថែមទៀតសត្វផ្សោតញីជំទង់មួយក្បាលបានស្លាប់នៅក្បែរអន្លង់កម្ពីនៃភូមិជ្រោយបន្ទាយឃុំជ្រោយបន្ទាយស្រុកព្រែកប្រសពខេត្តក្រចេះដោយជាប់មងប្រជានិសាទក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រកាសថាមានសត្វផ្សោតជំទង់ញីមួយក្បាលបានស្លាប់ត្រង់ចំណុចក្បាលកោះព្រហ្មចារីយ៍ក្បែរអន្លង់កម្ពីនៃភូមិជ្រោយបន្ទាយឃុំជ្រោយបន្ទាយស្រុកព្រែកប្រសពខេត្តក្រចេះកាលពីថ្ងៃទី16ខែសីហាឆ្នាំ2024កន្លងទៅដោយជាប់នឹងមងនេសាទក្រឡា15សង់ទីម៉ែត្រក្រសួងកសិកម្មបានបញ្ជាក់ថាសត្វផ្សោតដែលស្លាប់នេះមានលេខកូដសម្គាល់139ភេទញីប្រវែង2កណ្ដោតសញ្ញា10ម៉ែត្រទម្ងន់108គីឡូក្រាមអាយុប្រមាណពី8ទៅ10ឆ្នាំក្រសួងបានចាត់ទុកការស្លាប់របស់សត្វផ្សោតជំទង់នេះជាការបាត់បង់នូវរតនសម្បត្តិធម្មជាតិដ៏មានតម្លៃរបស់កម្ពុជានិងពិភពលោក
ទុនទឹមនឹងនេះដែរក្រសួងក៏បានធ្វើការអំពាវនាវដល់បងប្អូនប្រជានេសាទត្រូវបញ្ឈប់ការប្រើប្រាស់ឧបករណ៍នេសាទមងក្នុងតំបន់ផ្សោតរស់នៅនិងឧបករណ៍ឆក់ជាបន្ទាន់និងសូមផ្ដល់ព័ត៌មានដល់សមត្ថកិច្ចនៅពេលឃើញមានអ្នកប្រើប្រាស់ឧបករណ៍ឆក់ត្រីនឹងមងក្នុងតំបន់ផ្សោតរស់នៅឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្លាប់បានបញ្ជាក់ថាតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងកសិកម្មកន្លងមកបានធ្វើឲ្យអត្រាស្លាប់របស់សត្វផ្សោតទន្លេមេគង្គធ្លាក់ចុះគួរឲ្យកត់សម្គាល់នៅឆ្នាំ2022មានសត្វផ្សោតស្លាប់ចំនួន11ក្បាលតែនៅឆ្នាំ2023អត្រាស្លាប់របស់សត្វផ្សោតជិតផុតពូជមួយនេះបានថយចុះមកនៅត្រឹមតែ5ក្បាលតែប៉ុណ្ណោះខណៈដែលអត្រាកំណើតបានកើនឡើងពី6ក្បាលក្នុងឆ្នាំ2022ដល់8ក្បាលនៅក្នុងឆ្នាំ2023សម្រាប់រយៈពេល6ខែដើមឆ្នាំ2024នេះផ្សោតកើតកូនបាន8ក្បាលទៀតតែស្លាប់ទៅវិញចំនួន2ក្បាលកំណើនកូនផ្សោតនេះត្រូវបានក្រសួងកសិកម្មចាត់ទុកថាជាដំណឹងដ៏គួរឲ្យរំភើបរីករាយព្រោះវាបានធ្វើឲ្យសត្វផ្សោតទន្លេមេគង្គមានសរុបប្រមាណ105ក្បាលគបីរំលឹកផងដែរថាសត្វផ្សោតទន្លេមេគង្គត្រូវបានចាត់ទុកជារតនសម្បត្តិជាតិមានជីវិតនៃកម្ពុជាហើយសត្វដ៏មានតម្លៃនេះស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទសត្វរងគ្រោះថ្នាក់ជិតផុតពូជបំផុតបច្ចុប្បន្នមានប្រទេសចំនួន6ប៉ុណ្ណោះដែលមានវត្តមានសត្វផ្សោតទឹកសាបរស់នៅកម្ពុជាជាប្រទេសដែលមានផ្សោតទឹកសាបច្រើនជាងគេហើយកំពុងហែលឡើងចុះតាមខ្សែទឹកដងទន្លេមេគង្គនៅម្ដុំព្រៃកំពីក្នុងខេត្តក្រចេះសត្វផ្សោតទាំងនេះកំពុងរស់នៅតាមទីជម្រកសំខាន់ៗនៃទន្លេមេគង្គចាប់ពីទីរួមខេត្តក្រចេះរហូតដល់ព្រំប្រទល់នៃប្រទេសឡាវប៉ែកខាងក្រោមនៃល្បាក់ខោលដែលមានចម្ងាយ180គីឡូម៉ែត្រអវកាសយាននិក NASA ចំនួន2នាក់បានជាប់គាំងលើទីអវកាសជាង2ខែមកហើយដោយសារបញ្ហាបច្ចេកទេសយានអវកាសរបស់ Boeing ហើយទំនងដល់ខែកុម្ភៈឆ្នាំ2025ទើបមានឱកាសត្រឡប់មកផែនដីវិញអវកាសយាននិកចំនួន2នាក់របស់អង្គការ NASA ដែលបានធ្វើដំណើរទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិ ISS សម្រាប់រយៈពេល8ថ្ងៃតែប៉ុណ្ណោះបែរជាបានជួបនៅហេតុការណ៍ជាប់គាំងនៅលើទីអវកាសរយៈពេលយូរមិនធ្លាប់បានជួបប្រទះនោះឡើយដែលគិតមកទល់ពេលនេះគឺមានរយៈពេលប្រមាណជាង2ខែមកហើយអវកាសយាននិកដែលកំពុងជាប់គាំងនៅលើទីអវកាសទាំង2នាក់នោះរួមមានលោកស្រីស៊ូនីតាវីលៀមនិងលោកបាច់ស្វីលម័រពួកគេមិនទាន់អាចវិលត្រឡប់មកផែនដីវិញបានតាមផែនការនៅឡើយនោះទេខណៈក្រុមការងារបច្ចេកទេសព្រួយបារម្ភថាបញ្ហារបស់យានអវកាស Starliner ម៉ូដែលថ្មីដែលផលិតដោយក្រុមហ៊ុន Boeing គឺមិនអាចមានលទ្ធភាពក្នុងការធ្វើដំណើរដោយសុវត្ថិភាពត្រឡប់មកផែនដីវិញនោះឡើយនៅក្នុងសន្និសីទសារព័ត៌មានមួយដែលត្រូវបានធ្វើឡើងដោយក្រុមការងាររបស់អង្គការ NASA កាលពីសប្តាហ៍កន្លងទៅនេះបានរៀបរាប់អំពីបញ្ហាមួយចំនួនជាមួយនឹងសមាសធាតុដែលស្ថិតនៅក្នុងឧបករណ៍បញ្ឆេះរបស់ Starliner ក្នុងន័យនេះគេសង្ស័យថាមានចំណុចលេចធ្លាយនៅតាមម៉ាស៊ីនបញ្ឆេះនិងបណ្ដាលឲ្យផ្នែកមួយចំនួននៃម៉ាស៊ីនមិនអាចដំណើរការបានទោះបីជាយ៉ាងណាក្តីមកទល់ពេលនេះអវកាសយាននិកដែលកំពុងជាប់គាំងទាំងពីរនាក់នោះនៅមិនទាន់អាចពន្យល់អំពីមូលហេតុពិតប្រាកដចំពោះករណីនេះនៅឡើយទេពីព្រោះពួកគេបានសាកល្បងបញ្ឆេះម៉ាស៊ីននិងជំរុញឲ្យដំណើរការជាច្រើនលើកច្រើនសាររួចមកហើយនៅក្នុងទីអវកាសប៉ុន្តែជាលទ្ធផលនៅតែមិនអាចទទួលបានភាពវិជ្ជមាននៅឡើយហើយ Starliner នៅតែបន្តមានបញ្ហានោះពួកគេទាំងពីរនាក់អាចនៅជាប់គាំងលើទីអវកាសបន្តទៀតគួរបញ្ជាក់ផងដែរថាអវកាសយាននិកអ្នកស្រីវិលៀមនិងលោកវិលម័រចាំបាច់ត្រូវតែបន្តរស់នៅលើស្ថានីយ៍អវកាសអន្តរជាតិ ISS រហូតដល់ខែកុម្ភៈឆ្នាំ2025ទើបអាចមានឱកាសវិលត្រឡប់មកភពផែនដីវិញជាមួយនឹង Dragon របស់ SpaceX លោកអ្នកនាងកញ្ញាយើងងាកមកចាប់អារម្មណ៍នៅព្រឹត្តិការណ៍អប់រំវិញម្ដងការអប់រំផ្លូវចិត្តផ្លូវកាយសិលធម៌គុណធម៌ចូលរួមជួយថែរក្សាសុខសន្តិភាពនិងស្ថិរភាពសង្គមកញ្ញាសុផានីរាយការណ៍ការអប់រំផ្លូវចិត្តផ្លូវកាយសិលធម៌គុណធម៌ត្រូវបានចាត់ទុកថាគឺជាការអប់រំដ៏សំខាន់ដែលជួយទៅដល់ការថែរក្សាសុខសន្តិភាពស្ថិរភាពក្នុងសង្គមតាមរយៈការធ្វើឲ្យមនុស្សមានសន្តិភាពផ្លូវចិត្តក្នុងពិធីសំណែសំណាលជាមួយនឹងអាចារ្យនីចំនួន 1,000 នាក់នាព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2024កន្លងទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាវិធានការអប់រំសិលធម៌គុណធម៌គឺជារឿងសំខាន់ក្នុងការអប់រំតម្លៃនៅក្នុងខ្លួនរបស់មនុស្សដែល
គេអាចហៅថាជាការប្រើអំណាចទុនក្នុងនោះសម្ដេចថាបតីក៏បានបង្ហាញពីទួនាទីសំខាន់របស់អាចារ្យនេះក្នុងការអប់រំសីលធម៌គុណធម៌ទៅដល់យុវជនដោយថាក្រៅតែពីមានទួនាទីក្នុងការដឹកនាំពិធីសាសនាផ្សេងៗអាចារ្យនេះក៏អាចចូលរួមសកម្មភាពជួយដល់សង្គមតាមរយៈការផ្ដល់ការអប់រំជូនដល់ប្រជាពលរដ្ឋកូនចៅរបស់ប្រជាពលរដ្ឋឲ្យប្រជាអំពីទង្វើទុច្ចរិតនិងអំពើអបាយមុខផ្សេងៗក៏ដូចជាគ្រឿងញៀនក្មេងទំនើងល្បែងស៊ីសងអំពើហិង្សានិងការជួញដូរមនុស្សជាដើមហើយសកម្មភាពនេះនឹងចូលរួមចំណែកដល់មានប្រសិទ្ធភាពនៃការអនុវត្តគោលដៅភូមិឃុំសង្កាត់មានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលសម្ដេចនាយករដ្ឋមន្ត្រីបញ្ជាក់ថានៅក្នុងសង្គមខ្មែរផ្ដល់អតិភិបតាមឋានានុក្រមហើយក្នុងនោះនៅក្នុងសាសនាព្រះសង្ឃនិងអាចារ្យគឺមានការគោរពពីប្រជាពលរដ្ឋហើយប្រជាពលរដ្ឋគឺជាអ្នកដែលមានឥទ្ធិពលទៅលើកូនចៅរបស់ពួកគាត់ផងដែរដូច្នេះអាចារ្យនេះគឺមានទួនាទីយ៉ាងសំខាន់ក្នុងការអប់រំបណ្ដុះបណ្ដាលគុណធម៌សីលធម៌ដែលចូលរួមយ៉ាងសំខាន់ក្នុងការថែរក្សាសុខសន្តិភាពស្ថិរភាពព្រោះធ្វើឲ្យមនុស្សមានសន្តិភាពផ្លូវចិត្តសម្ដេចក៏បានមានប្រសាសន៍ដែរថានៅពេលណាដែលយុវជនរបស់យើងនិងប្រជាពលរដ្ឋរបស់យើងរស់នៅដោយក្រមសីលធម៌យល់ពីតម្លៃនៃសង្គមនិងវប្បធម៌នោះពួកគេនឹងក្លាយជាបុគ្គលសំខាន់មិនត្រឹមតែមានចំណេះដឹងសមត្ថភាពនោះទេតែថែមទាំងយល់ដឹងពីគុណធម៌សីលធម៌និងតម្លៃអរិយបទសង្គមកញ្ញាសុផានីបន្តជម្រាបជូនលោកអ្នកតេតតងទៅនឹងសិស្សឆ្នើមមួយរូបរបស់កម្ពុជាទទួលបានមេដាយចំនួន2ពីកម្មវិធីប្រកួតអន្តរជាតិនៅសហរដ្ឋអាមេរិកយុវតីគៀងប៊ុនណាលៀបមានអាយុ17ឆ្នាំជាសិស្សកំពុងសិក្សាថ្នាក់ទី12នៅសាលាវេស្លាញ់រាជធានីភ្នំពេញយុវតីរូបនេះគឺជាសិស្សឆ្នើមមួយរូបរបស់កម្ពុជាដែលទទួលបានមេដាយចំនួន2ពីកម្មវិធី Teen Eagle Global Round ដែលជាកម្មវិធីប្រកួតប្រជែងកម្រិតភាសាអង់គ្លេសលំដាប់អន្តរជាតិនៅសហរដ្ឋអាមេរិកកាលពីចុងខែកក្កដាកន្លងទៅនេះយុវតីរូបនេះនិយាយថានេះជាមោទនភាពមួយសម្រាប់ខ្លួនឯងដែលអាចទទួលបានមេដាយរហូតដល់ទៅ2រួមជាមួយនឹងពានមួយផងដែរនៅក្នុងការប្រកួតភាសាអង់គ្លេសលំដាប់អន្តរជាតិជាមួយនឹងសិស្សមកពីប្រទេសចំនួន26ផ្សេងទៀតជុំវិញពិភពលោកមែនទែនទៅនៅក្នុងការប្រកួត Teen and Goal Global Round នៅសហរដ្ឋអាមេរិកនោះប៊ុនណាលៀបទទួលបានមេដាយមាសទៅលើការប្រកួតសម្ដែងសន្ទរកថាមេដាយសំរឹទ្ធទៅលើការប្រកួត Spelling Bee និងការប្រកួត Knowledge Quizដែលប្រកួតទៅលើអាក្រាវិរុទ្ធនិងចំណេះដឹងទូទៅហើយក៏ទទួលបានពានមួយផងដែរទៅលើការប្រកួត debate កតាដែលជំរុញចិត្តធំបំផុតធ្វើឲ្យយុវតីរូបនេះឈានជើងចូលទៅក្នុងការប្រកួតថ្នាក់អន្តរជាតិនេះគឺភាពជាគំរូប៊ុនណាលៀបនិយាយថាកាលពីកំឡុងសិក្សានៅថ្នាក់ទី9ខ្លួនបានឃើញសិស្សច្បងចូលរួមប្រកួតទទួលបានមេដាយនិងពានជាច្រើនហើយនាងតែងតែគិតថាខ្លួនក៏ចង់ដូចសិស្សច្បងរបស់នាងផងដែរភាពជាគំរូនេះបានជំរុញឲ្យប៊ុនណាលៀបហ៊ានចូលរួមប្រកួតពីមួយកម្មវិធីទៅមួយកម្មវិធីហើយនាងក៏បានចោះឈ្មោះចូលរួមប្រកួតកម្មវិធី Teen and Gold នៅក្នុងវគ្គ Local Round ហើយក៏ទទួលបានជាលទ្ធីមេដាយសំរិទ្ធដែលមានសិទ្ធិទៅបន្តការប្រកួតថ្នាក់អន្តរជាតិនៅសហរដ្ឋអាមេរិកចំពោះការចូលរួមប្រកួតកម្មវិធីនៅសហរដ្ឋអាមេរិកប៊ុនណាលៀបនិយាយថាវាមិនត្រឹមតែជាការប្រកួតតែវាជាការស្វែងរកបទពិសោធន៍ថ្មីក៏ដូចជាមិត្តភ័ក្ដិថ្មីថ្មីផងដែរក្នុងការទៅចូលរួមការប្រកួតនៅលើទឹកដីសហរដ្ឋអាមេរិករយៈពេលមួយសប្តាហ៍យុវតីរូបនេះបន្តថាខ្លួនទទួលបានបទពិសោធន៍យ៉ាងច្រើននៅទីនោះដូចជាបានស្គាល់ពីទំនៀមទម្លាប់នៃការរស់នៅនៅសហរដ្ឋអាមេរិកពីការសិក្សារបស់សិស្សនៅប្រទេសជឿនលឿនមួយនេះក៏ដូចជាជីវិតប្រចាំថ្ងៃរបស់សិស្សនៅទីនោះផងដែរសម្រាប់កលលឹះនៃការសិក្សាផ្ទាល់ខ្លួនប៊ុនលៀបនិយាយថាខ្លួនមិនមែនជាសិស្សពូកែណាស់ណានោះទេប៉ុន្តែខ្លួនមានមហិច្ឆតាខ្ពស់ចង់ដឹងចង់ស្គាល់ចង់បានមេដាយចង់លើកពានជាដើមមហិច្ឆតាទាំងនេះគឺជាធម្មពលមួយធ្វើឲ្យប៊ុនណាលៀបខិតខំប្រឹងប្រែងរៀនសូត្រក៏ដូចជាធ្វើការស្រាវជ្រាវរហូតទទួលបានលទ្ធផលនៅពេលនោះយុវតីរូបនេះក៏បានប្រាប់កូនលឺដែរថាមុននឹងការប្រកួតមកដល់គឺកម្មវិធីតែងតែផ្ញើឯកសារមកមុនដូច្នេះខ្លួនត្រូវអានឯកសារនោះឲ្យយល់តែពេលចូលប្រកួតមិនឆ្លោះឆ្លួយដូច្នេះដើម្បីយល់បានគឺចាំបាច់ត្រូវការអានឯកសារជាច្រើនដងព្រមជាមួយនឹងការស្រាវជ្រាវបន្ថែមសកម្មភាពនេះក៏បានធ្វើឲ្យយុវតីរូបនេះមានភាព stress ឈឺក្បាលនិងធុញទ្រាន់ផងដែរតែយុវតីរូបនេះមានវិធីដោះស្រាយតាមរយៈការហៅមិត្តភ័ក្តិមករៀននិងស្រាវជ្រាវជាមួយគ្នាអង្គុយរៀននៅកន្លែងដែលមានធម្មជាតិឬកន្លែងស្ងប់ស្ងាត់ដូចជាបណ្ណាល័យជាដើមការចេះរៀននិងចេះកំសាន្តជាមួយគ្នាគឺជាវិធីដ៏ល្អដែលធ្វើឲ្យយុវតីរូបនេះទទួលបានជោគជ័យក្នុងការសិក្សាជាមួយគ្នានេះម្ចាស់មេដាយពីកម្មវិធី Teen and Goal Global 2024ក៏បានលើកទឹកចិត្តទៅដល់យុវជនកម្ពុជាស្វែងយល់អំពីខ្លួនឯងថាតើខ្លួនកំពុងចូលចិត្តអ្វីហើយត្រូវចេះបង្កើតមហិច្ឆតាប្រឹងប្រែងរៀនសូត្រនិងហ៊ានឈានជើងចូលទៅក្នុងការប្រកួតទាំងថ្នាក់ជាតិនិងអន្តរជាតិដើម្បីទទួលបានបទពិសោធន៍ក៏ដូចជាការដកខាត់សមត្ថភាពខ្លួនឯងអាយឡូព្រួយបារម្ភពីកង្វះការងារសម្រាប់យុវជនសកលខណៈអត្រាយុវជនអត់ការងារធ្វើធ្លាក់ចុះទាបបំផុតក្នុងរយៈពេល15ឆ្នាំកញ្ញាសុផានីពុស្ដាជូន
អង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO បានលើកឡើងពីការព្រួយបារម្ភអំពីចំនួនយុវជនវ័យក្មេងអាយុចន្លោះពី15ទៅ24ឆ្នាំជាសកលអាចនឹងប្រឈមទៅនឹងបញ្ហាគ្មានការងារមិនទទួលបានការអប់រំឬការបណ្តុះបណ្តាលជំនាញវិជ្ជាជីវៈបើទោះបីជាអត្រាអត់ការងារធ្វើក្នុងចំណោមយុវជនធ្លាក់ចុះក៏ដោយនេះបើយោងតាមរបាយការណ៍ ILO របាយការណ៍ដែលមានចំណងជើងថានិន្នាការការងារសកលសម្រាប់យុវជនឆ្នាំ2024បាននិយាយថាទស្សនវិស័យទីផ្សារការងារសកលសម្រាប់យុវជនមានភាពសាឡាងក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះដោយអត្រាអត់ការងារធ្វើរបស់យុវជននៅឆ្នាំ2023បានធ្លាក់ចុះមកត្រឹម 13% តំណាងឱ្យ 64.9 លាននាក់តួលេខនេះបង្ហាញពីកម្រិតទាបបំផុតក្នុងរយៈពេល15ឆ្នាំដែលធ្លាក់ចុះពីអត្រាមុនការផ្ទុះវីរុស COVID-19 13.8% ក្នុងឆ្នាំ2019របាយការណ៍នេះក៏បានព្យាករណ៍ដែរពីការធ្លាក់ចុះបន្ថែមទៀតដល់ 12.8% នៅឆ្នាំ2024និងអត្រាដូចគ្នានៅឆ្នាំបន្ទាប់ទោះជាយ៉ាងណាក៏ដោយរបាយការណ៍បញ្ជាក់ថាការស្ដារការងារឡើងវិញក្រោយការរាតត្បាតនៃជំងឺ COVID-19 មិនទាន់មានលក្ខណៈជាសកលនៅឡើយទេដោយសារតែចំនួនយុវជនច្រើនគួរឲ្យកត់សម្គាល់គ្មានការងារធ្វើនិងមិនទទួលបានការអប់រំឬការបណ្តុះបណ្តាលជំនាញយោងទៅតាមរបាយការណ៍យុវជនដែលទទួលបានការងារសមរម្យនៅមានកំណត់នៅឡើយជាពិសេសយុវជននៅក្នុងប្រទេសកំពុងអភិវឌ្ឍនៅឆ្នាំ2023 23.4% នៃចំនួនប្រជាជនដែលជាយុវជនទូទាំងពិភពលោកឬមួយនៅក្នុងចំណោម5នាក់បានធ្លាក់ទៅក្នុងការមិនទទួលបានការអប់រំឬគ្មានការងារធ្វើអ្វីដែលរឹតតែគួរឲ្យភ្ញាក់ផ្អើលទៀតនោះគឺ2/3យុវជនទាំងនោះគឺជាស្ត្រីអត្រាយុវជនមិនទទួលបានការអប់រំនិងគ្មានការងារធ្វើបន្តស្ថិតនៅក្នុងអត្រាមួយខ្ពស់និងកំណើនការងារសមរម្យនៅតែមិនទាន់គ្រប់គ្រាន់កំពុងបង្កឲ្យមានការថប់បារម្ភកាន់តែខ្លាំងឡើងក្នុងចំណោមយុវជននាពេលបច្ចុប្បន្នប៉ុន្តែក្រុមយុវជនបច្ចុប្បន្នក៏ជាក្រុមដែលទទួលបានការអប់រំច្រើនបំផុតមិនធ្លាប់មានផងដែរនាយកអង្គការ ILO បានលើកឡើងថាគ្មាននរណាម្នាក់នៅក្នុងចំណោមពួកយើងអាចឆ្ពោះទៅរកអនាគតដែលមានស្ថិរភាពនោះទេនៅពេលដែលយុវជនរាប់លានអ្នកជុំវិញពិភពលោកមិនមានការងារសមរម្យហើយជាលទ្ធផលពួកគេចាប់ផ្ដើមមានអារម្មណ៍ថាមិនមានសុវត្ថិភាពឬមិនអាចកសាងជីវិតឲ្យកាន់តែប្រសើរឡើងសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារពួកគេលោកអ្នកនាងកញ្ញាជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅព្រឹត្តិការណ៍កីឡានិងកំសាន្តវាសីពានរង្វាន់អភិសន្តិបណ្ឌិតសសុខាមិនត្រឹមតែបង្ហាញពីចំណងមិត្តភាពប៉ុណ្ណោះទេពលថែមទាំងរួមចំណែកបំផុសកីឡាវាសីទូទាំងប្រទេសលោកស្រីស្រៀងដលីនកណ្ណការាយការណ៍ការប្រកួតកីឡាវាសីពានរង្វាន់មិត្តភាពជាតិនិងអន្តរជាតិដែលបានដំណើរការអរិយពេល4ថ្ងៃនៅក្នុងបរិវេណសាលាបឋមសិក្សាពញាហុកបានបញ្ចប់ការប្រកួតដោយជោគជ័យឯករំសរសិទ្ធិរដ្ឋលេខាធិការទទួលការងារអគ្គលេខាធិការដ្ឋាននៃក្រមព្រឹក្សាកីឡាក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មការរៀបចំការប្រកួតបានថ្លែងថាអរិយពេល4ថ្ងៃនៃដំណើរការប្រកួតគឺបានបញ្ចប់ទៅដោយជោគជ័យដោយសារតែការចូលរួមពីកីឡាករកីឡាការិនីទាំងជាតិនិងអន្តរជាតិច្រើនផុសផុលលើការរំពឹងទុកឯកឧត្តមប្រធានគណៈកម្មការរៀបចំការប្រកួតបានគូបញ្ជាក់ទៅថានេះជាការរៀបចំលើកទី1ក្រោមការចង្អុលបង្ហាញពីឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រាប់កម្ពុជាក្នុងការទទួលធ្វើជាម្ចាស់ផ្ទះហើយការប្រកួតនេះគឺបានរៀបចំឡើងដើម្បីបង្ហាញអំពីការរឹតចំណងមិត្តភាពនិងសាមគ្គីភាពរវាងកងកម្លាំងអនុវត្តច្បាប់នៃបណ្ដាប្រទេសសមាគមអាស៊ានមិនត្រឹមតែប៉ុណ្ណោះព្រឹត្តិការណ៍ប្រកួតកីឡាវាយសីមិត្តភាពជាតិនិងអន្តរជាតិនេះក៏បានផ្ដល់ឱកាសដល់បណ្ដាក្លឹបទូទាំងប្រទេសចូលរួមប្រកួតដែលជាការចូលរួមចំណែកបំផុសអភិវឌ្ឍកីឡាវាយសីនៅកម្ពុជាពិសេសជំរុញឲ្យយុវជនចូលរួមលេងកីឡាវាយសីទទួលបាននូវសុខភាពនិងជាឆ្ងាយអំពីអំពើអបាយមុខផ្សេងៗដែរការប្រកួតនេះបានផ្ដល់ឲ្យយើងនៅការរឹតចំណងសាមគ្គីភាពមិត្តភាពរវាងបណ្ដាប្រទេសនៃសមាគមអាស៊ានជាពិសេសគឺកងកម្លាំងអនុវត្តច្បាប់របស់យើងដែលបង្ហាញពីការចូលរួមយ៉ាងរីករាយជាមួយនឹងការរៀបចំរបស់យើងនៅពេលនេះហើយអាចនិយាយបានថានេះជាលើកទី1ហើយដែលជាការផ្ដួចផ្ដើមរៀបចំឡើងដោយប្រទេសកម្ពុជាយើងជាពិសេសគឺដោយក្រសួងមហាផ្ទៃយើងក្រោមការចង្អុលបង្ហាញពីអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃការពិតយើងអនុញ្ញាតឲ្យក្លឹបទាំងអស់មិនថាជាក្លឹបនៅខ្មែរយើងទេសូម្បីតែក្លឹបមកពីខាងវៀតណាមមកពីខេត្តមកពីកន្ធើនៃប្រទេសវៀតណាមហ្នឹងក្លឹបមួយហ្នឹងគាត់ក៏បានសុំយើងចូលរួមប្រកួតដែរយើងក៏អនុញ្ញាតឲ្យពួកគាត់មកចូលរួមប្រកួតការបើកទូលាយឲ្យក្លឹប
ពីជាច្រើនចូលរួមនេះគឺយើងសម្ដៅពង្រីកវិសាលភាពនៃការយកជំនាញបទពិសោធន៍ហើយនឹងបំផុសឲ្យយុវជនយុវតីនារីយុវនារីយើងនឹងទាំងអស់ឲ្យស្រឡាញ់វិស័យកីឡាហើយចូលរួមលេងកីឡាឲ្យបានច្រើនការពិតសីនេះឥឡូវនេះជាកីឡាមួយប្រភេទដែលពេញនិយមខ្លាំងហើយមានយុវជនយុវនារីក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងជាច្រើនគាត់ស្រឡាញ់វិស័យកីឡាវាស័យនេះអាយរ៉មសរសទ្ធិបានគូបញ្ជាក់ទៀតថាសម្រាប់ព្រឹត្តិការណ៍មួយនេះនៅឆ្នាំ2025ឆ្នាំក្រោយកម្ពុជាគ្រោងនឹងទទួលធ្វើម្ចាស់ផ្ទះទៀតប្រសិនបើបណ្ដាប្រទេសផ្សេងផ្សេងទៀតគេពុំរៀបចំហើយព្រឹត្តិការណ៍នេះអាចនឹងធំជាងមុនដោយកម្ពុជានឹងធ្វើការស្នើសុំទៅកាន់បណ្ដាប្រទេសក្នុងសហគមន៍អាស៊ានឲ្យបញ្ជូនប្រតិភូអត្តពលិកមកចូលរួមគណៈដឹកការប្រកួតកម្រិតជាតិវិញក៏នឹងរៀបចំកាន់តែស្តង់ដារបន្ថែមទៀតសូមបញ្ជាក់ថាព្រឹត្តិការណ៍ប្រកួតកីឡាវាយសីពានរង្វាន់មិត្តភាពជាតិនិងអន្តរជាតិអភិសន្តិបណ្ឌិតសសុខាលើកទី1នៃកម្ពុជាទទួលធ្វើម្ចាស់ផ្ទះនេះមានចំនួន3ពានរង្វាន់គឺពានរង្វាន់ទី1សម្រាប់អន្តរអគ្គចំណុះឲ្យក្រសួងមហាផ្ទៃពានរង្វាន់ទី2សម្រាប់ក្លឹបវាយសីឬសមាគមកីឡាវាយសីទូទាំងប្រទេសនិងពានរង្វាន់ទី3ជាពានរង្វាន់អន្តរជាតិសម្រាប់កងកម្លាំងអនុវត្តច្បាប់នៃប្រទេសអាស៊ានដែលមាន5ប្រទេសមានកម្ពុជាម្ចាស់ផ្ទះថៃវៀតណាមសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីទូតកម្ពុជានៅជប៉ុនរៀបចំប្រកួតកីឡាបាល់ទាត់មិត្តភាពអបអសាទរការបើកការដ្ឋានប្រជិះហ្វុនដនីជូលោកសុកណេតលំអិតព័ត៌មាននេះស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសជប៉ុនបានរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទាត់មិត្តភាពនៅទីក្រុងតូក្យូដើម្បីអបអសាទរពិធីបើកការដ្ឋានប្រជិះហ្វុនដនីជូក្រោមអធិបតីភាពអាយដាមទុយរីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំជប៉ុននាថ្ងៃអាទិត្យទី18ខែសីហាឆ្នាំ2024ដោយមានក្រុមកីឡាករបាល់ទាត់ខ្មែរចំនួន9បានចូលរួមប្រកួតនិងមានការចូលរួមទស្សនាដ៏ច្រើនកុះករពីសំណាក់សហគមន៍ខ្មែរកម្មសិក្សាការីពលករជំនាញខ្មែរដែលកំពុងរស់នៅធ្វើការនិងសិក្សាក្នុងប្រទេសជប៉ុនសរុបជាង200នាក់ក្រុមកីឡាករខ្មែរទាំង9ក្រុមនោះមានទី1ក្រុម Classics ខេត្តសៃតាម៉ាទី2ក្រុមអ្នកចម្បាំងខេត្តអ៊ីបារ៉ាគីទី3ក្រុមអង្គរខេមរាខេត្តហ្គានាកាវ៉ាទី4ក្រុមកានូម៉ាខេត្តតូជីងគីទី5ក្រុមបាណាណាខេត្តគុនម៉ាទី6ក្រុម Black World ខេត្តហ្គានាកាវ៉ាទី7ក្រុមលាកសសៃតាម៉ាខេត្តសៃតាម៉ាទី8ក្រុម CJSS តូក្យូនិងទី9ក្រុមខ្មែរអាយ៉ាសេខេត្តហ្គានាកាវ៉ាក្រោយការប្រកួតដ៏ស្វិតស្វាញរួចមកជ័យលាភីលេខ1បានទៅក្រុមកានូម៉ា FC ជ័យលាភីលេខ2គឺក្រុមនៀកសសៃតាម៉ានិងជ័យលិភីលេខ3គឺក្រុមអង្គរខេមរាក្រុមកីឡាករខ្មែរនិងអ្នកចូលរួមបានសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅដល់ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសជប៉ុនដែលបានរៀបចំព្រឹត្តិការណ៍ប្រកួតបាល់ទាត់មិត្តភាពដ៏ពិសេសនេះដែលបានបង្ហាញពីការយកចិត្តទុកដាក់របស់ស្ថានឯកអគ្គរដ្ឋទូតក្នុងការបង្កលក្ខណៈឲ្យមានការជួបជុំនិងបន្តរឹតចំណងសាមគ្គីភាពឲ្យកាន់តែប្រសើរឡើងថែមទៀតក្នុងចំណោមបងប្អូនខ្មែរនៅក្នុងប្រទេសជប៉ុននឹងបានស្នើស្ថានទូតពិនិត្យលទ្ធភាពក្នុងការរៀបចំព្រឹត្តិការណ៍ប្រកួតបាល់ទាត់មិត្តភាពនេះនៅពេលក្រោយទៀតដោយឡែកព្រឹត្តិការណ៍កំសាន្តដំបូងនេះគឺកុយអេណាស្លៀកឈុតបុរាណនៅប្រាសាទបន្ទាយស្រីភ្ញៀវបរទេសចោមរោមសំថតកញ្ញាស្រិតលីការាយការណ៍កុយអេណាតារាបង្ហាញម៉ូដនិងជា The First Runner Up Miss Grand Cambodia 2023បានក្រុងឈុតបុរាណបង្ហាញកាយល្បត់ល្បន់ដោយគេណោសួរក្នុងតំបន់ប្រាសាទបន្ទាយស្រីផ្អើលអស់ភ្ញៀវទេសចរចាប់អារម្មណ៍ចោមរំថត់ប្រងព្រាតប្រិមិត្តអ្នកគាំទ្រនិងអ្នកតាមដានវិស័យបវរកញ្ញាពិតប្រាកដបានជ្រាបហើយថាកុយអេណាជាបវរកញ្ញាម្នាក់ដែលសកម្មក្នុងការប្រម៉ូតតំបន់ទេសចរក្នុងស្រុកថ្មីៗនេះបវរកញ្ញារូបស្រស់នេះបានបង្កការចាប់អារម្មណ៍ដល់ភ្ញៀវទេសចរជាច្រើនដែលមកទស្សនាប្រាសាទបន្ទាយស្រីក្នុងទឹកដីខេត្តសៀមរាបដែលនាងបានតបតែងខ្លួនជាអប្សរាក្រុងឈុតបង្ហាញកាយល្បត់ល្បន់ជាមួយស្នាមញញឹមនិងភាពស្រស់ស្អាតចាំទទួលស្វាគមន៍ក្នុងនាមជាម្ចាស់ផ្ទះទៅកាន់ភ្ញៀវទេសចរដែលធ្វើឲ្យភ្ញៀវទេសចរចោមរោមថត់ប្រងព្រាតមិនតែប៉ុណ្ណោះអេណាក៏បានចូលរួមច្រៀងលេងជាមួយក្រុមភ្លេងបុរាណនៅតំបន់ប្រវត្តិសាស្ត្រប្រាសាទបន្ទាយស្រីអមជាមួយកាយវិការសំសួនជាស្ត្រីខ្មែរផងដែរតាមរយៈសកម្មភាពរបស់បវរកញ្ញាកុយអេណាមិនត្រឹមតែទាក់ទាញភ្ញៀវទេសចរឲ្យចាប់អារម្មណ៍ប៉ុណ្ណោះទេប៉ុន្តែក៏ជាមេត្តាការវីដេអូដ៏ល្អគំរូមួយសម្រាប់ចែករំលែកនិងយកតម្រាប់តាមដើម្បីឲ្យបរទេសកាន់តែស្គាល់ប្រទេសកម្ពុជានោណាមិនភ្ញាក់ផ្អើលស្ងាត់ស្ងាត់ផលិតកម្មបារមីប្រកាសស្វាគមន៍រ៉េនស៊ូសាណាជាសមាជិករបស់ខ្លួនកញ្ញាស្រិតលីកាលំអិតព័ត៌មាននេះ
ក្រុមតែឲ្យតម្រុយអ្នកគ្រប់គ្រងភ្លៀមបារមីបានបញ្ចេញសមាជិករបស់តារាចម្រៀងថ្មីរបស់ខ្លួនផ្លិតតែម្ដងក្រោយមួយរយៈចុងក្រោយផលិតកម្មដ៏ល្បីមួយនេះមានសិល្បករចាក់ចិញ្ចៀនបន្តបន្តសម្រាប់តារាថ្មីរបស់បារមីគឺស្រីស្អាតរ៉េតស៊ូសាណាអតីតតារាចម្រៀងរបស់ហងមាស ផលិតកម្មបារមីបានប្រកាសពីការស្វាគមន៍ចំពោះសិល្បករនីថ្មីរ៉េតស៊ូសាណាហើយអ្នកគាំទ្ររបស់នាងនិងផលិតកម្មផ្ទាល់ពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងដូចគ្នាព្រោះមិនដែលដឹងសោះថាអតីតបេក្ខភាពដែលវយខេមបូឌីរដូវកាលទី2រូបនេះបញ្ចប់កងត្រាជាមួយផលិតកម្មចាស់តាំងពីពេលណានោះទេខណៈដែលសកម្មភាពការងាររបស់ម្ចាស់បតសុំខំមួយយប់ជាមួយក្រុមការងារចាស់និងផលិតកម្មរស្មីហងមាសឡើងឃើញមានវត្តមានជាយូរដែលមានតែសកម្មភាពការងារទល់នឹង
អរិយៈពេល7ឆ្នាំហើយដែលអត់បានចេញបទចម្រៀងថ្មីកថាអ្នកទាំងអស់គ្នានឹងឆ្ងល់ថាបាត់ទៅណាការវ័យអញ្ចឹងតែឥឡូវចង់ប្រាប់ថាតែងទៀតមានអីសប្រៃហើយណាមានអ្វីថ្មីនិងពិសេសត្រៀមបង្ហាញឆាប់ៗនេះកុំភ្លេចរងចាំតាមដាននៅថ្ងៃទី15ខែ8ឆ្នាំ2024មិនត្រឹមតែសម្ដែងឡើយតារាស្រីដ៏ស្អាតស្អំរូបនេះក៏បានបង្ហោះរូបភាពកំពុងថតសម្លេងប្រមាណសន្លឹកថែមទៀតដែរគ្រាន់តែហ្វេនមិននឹកស្មានថានាងហក់ទៅបារមីជាត្រនំថ្មីនោះឡើយលោកនៅនាងកញ្ញាជាទីមេត្រីពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនសូមស្វាគមន៍លោកអ្នកមកកាន់វគ្គទី2នៃព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះលោកអ្នកនឹងបានជ្រាបនៅបទយកាស្ដីពីជំនាញជួសជុលរថយន្តកំពុងមានតម្រូវការទីផ្សារភាពតាំងពីការចុះឈ្មោះចូលរៀនរហូតដល់ថ្ងៃនេះយើងចុះឈ្មោះចូលរៀនបានចូលជិត 38,000 នាក់ហើយដែលសិស្សកំពុងរៀននេះគឺយើងមាន 17,000 នាក់ថាជិត 18,000 នាក់ហើយក្នុងនោះយើងបានធ្វើតេស្តសមត្ថភាពបញ្ជាក់សមត្ថភាពសម្រាប់សិស្សដែលរៀនពេញម៉ោងគឺច័ន្ទដល់សុក្របានន័យថារៀនក្នុងមួយថ្ងៃ6ម៉ោងអញ្ចឹងច័ន្ទដល់សុក្រនេះយើងរៀន4ខែហើយក្នុង4ខែនេះទៀតសោតយើងនៅធ្វើកម្មសិក្សា2សប្តាហ៍យ៉ាងតិចជាការខ្លះទៅ3សប្តាហ៍ប៉ុន្តែដោយសារយោងតម្រូវការរបស់ក្រុមហ៊ុនអញ្ចឹងយើងអាចក្រុមហ៊ុនខ្លះ3ខែឬ6ខែទៀមទាត់ធ្វើការនៅកន្លែងអញ្ចឹងការប្រកបដាលនេះយើងពិតជាមានសារៈសំខាន់ណាស់សម្រាប់កម្មវិធី1.5 ម៉ឺននេះការរៀននេះទៀតសោតយើងឃើញហើយដោយសារយើងបានធ្វើកិច្ចការគ្រូ248នាក់អញ្ចឹងគ្រូយើងបានរៀន10ថ្ងៃដែលនៅសាលានេះផ្ទាល់អញ្ចឹងគាត់ចូលមករៀនហើយគាត់រៀនហើយគាត់ពិនិត្យមើលទៅលើមេរៀនរបស់ដែលខ្ញុំបានជម្រាប38មុខជំនាញលើ10វិស័យអញ្ចឹងគាត់ដឹងគាត់មករៀនទាំងពីការធ្វើកិច្ចតែងការមករៀនក៏ដូចជាការរៀបកំណត់ត្រាសិស្សតាមដានសិស្សជាប្រចាំអញ្ចឹងការធ្វើតេស្តបញ្ជាក់សមត្ថភាពនេះបានន័យថាសិស្សមុននឹងដល់1មុខជំនាញមាន6ម៉ូឌីលអញ្ចឹងទម្រាំនឹងដល់6មុខម៉ូឌីលនេះពីម៉ូឌីលមួយទៅម៉ូឌីលមួយគឺធ្វើតេស្តតោះជាប់ហើយបានគាត់តទៅទៀតអញ្ចឹងមានសារៈសំខាន់ហើយសិស្សដូចខ្ញុំជម្រាបថាគាត់រៀននៅសាលាទ្រឹស្ដីបូកនឹងអនុវត្តផងធ្វើកម្មសិក្សាអញ្ចឹងគុណភាពរបស់យើងគឺយើងទទួលបានដូចខ្ញុំតាមសាលាគឺគុណភាពការប្រុសដាររបស់យើងគឺទទួលការគ្រប់គ្រងពីវិស័យឯកជនបងអើបច្ចុប្បន្ននេះតតោងជាមួយបុគ្គលិកដែលបម្រើការងារផ្នែកបច្ចេកទេសជាមួយនឹងការតឡើងឡានហ្នឹងគឺសុទ្ធតែជានិស្សិតដែលចេញពីខាងសាលា NPAC ទាំងអស់បងចាចាបងហើយបច្ចុប្បន្ននេះដែលស្របតាមគោលនយោបាយរបស់ខាងរាជរដ្ឋាភិបាលតតោងជាមួយនឹងនិស្សិត1.5 លាននាក់ក៏ពួកគាត់បានស្របទៅហាត់ការនៅក្នុងរោងចក្រតឡើងរថយន្តរបស់ពួកគាត់តែម្ដងចាអឺសម្រាប់ជំហានដំបូងនេះពួកគាត់បានអញ្ជើញទៅក្នុងសុទ្ធតែជាចាសម្រាប់និស្សិត1.5លាននាក់ចាចាប៉ុន្តែសម្រាប់និស្សិតឆ្នាំទី4គឺមានម្នាក់តែគាត់បានស្របទៅហាត់ការដែរគួរតើនិយាយបានថាអត់មានពីអីក្រៅពីថាល្អបងចាពួកអីពួកគាត់ក្រៅពីជំនាញហើយអាកប្បកិរិយាជាមួយនឹងការគ្រប់វិន័យរបស់គាត់គឺពិតជាល្អមែនទែនចាពួកគាត់អាចធ្វើបានក្រៅពីអ្វីដែលគាត់អាចធ្វើបានទៅទៀតបងចាក្រៅពីការតម្លើងគាត់អាចរៀបចំដំណាក់ធ្នាប់នៅក្នុងវិស័យបានល្អតើតោងជាមួយនឹងសិស្សនាក់ហ្នឹងភាគច្រើនគឺផ្នែកបច្ចេកទេសក្នុងការតម្លើងចាចាមានផ្នែកមេកានិកក្នុងនោះផងដែរបច្ចុប្បន្ននេះបុគ្គលិកពេញសិទ្ធគឺជានិស្សិតដែលគាត់បានបញ្ចប់ការសិក្សាពីខាងសាលា NPAC
ចាបងប៉ុន្តែសម្រាប់បុគ្គលិកហាត់ការគឺសុទ្ធតែជានិស្សិតចំណោមលាន5សែននាក់គឺគាត់បានសតហាត់ការមានបងបច្ចុប្បន្ននេះគឺមាននិស្សិតមួយចំនួនដែលគាត់បានសតហាត់ការរយៈពេល2ខែហើយបច្ចុប្បន្ននេះគាត់កំពុងតដាក់ពាក្យបម្រើការនៅក្នុងក្រុមហ៊ុន CTV យើងតតែម្ដងហើយជំរាបបងថាអត់ក្រុមទីផ្សារទេពួកឯងតទៅជាមួយនឹងវិស័យយានយន្តគឺជាធនធានមួយដែលកម្រនៅក្នុងប្រទេសរបស់យើងចាបងនៅក្នុងជំហានដំបូងនេះខាងបុគ្គលិករបស់ពួកខ្ញុំតតែម្ដងគឺមានជនជាតិខ្មែររបស់យើងដល់ទៅ 95% ចាចាបងតែ 5% ហ្នឹងគឺជាបុគ្គលិកជំនាញដែលគាត់មកពីខាងរោងចក្រតដើម្បីចង់មកបរិញ្ញាបត្របច្ចេកទេសក្នុងការត្រឡប់គឺពួកគាត់បានជួយច្រើនម្ដងខាងក្រុមហ៊ុនហ្មងចាចាបងពួកឯងនៅបងនឹងចាប់ចឹងតទៅជាមួយនឹងវិស័យយានយន្តនៅក្នុងប្រទេសរបស់យើងគឺនៅមានកម្រិតនៅឡើយទេចាចាបងបច្ចុប្បន្ននេះខាងចក្ខុវិស័យរបស់ខាងក្រុមហ៊ុនក្រៅពីឲ្យគាត់ចូលមកបម្រើការងារពួកខ្ញុំក៏មានបំណងក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សបន្ថែមទៀតមានន័យថានៅក្នុងចំណោមបុគ្គលិករបស់ខាងក្រុមហ៊ុនទាំងអស់មិនថាបុគ្គលិកខាត់ការឬក៏បុគ្គលិកពេញសិទ្ធិទេបើមិនទីក្នុងករណីដែលគាត់មានសមត្ថភាពពេញលេញគាត់អាចនឹងមានឱកាសបន្តការសិក្សានៅប្រទេសក្រៅបន្ថែមទៀតទៅលើជំនាញក្នុងការតឡើងរថយន្តនេះចាចាបងនិយាយទៅសម្រាប់ក្រុមហ៊ុន CTV គឺនៅតែបន្តទទួលរហូតចាបងពួកអីតាមកម្មវិធីសិក្សាជំនួយគោលនយោបាយផ្សេងៗរបស់ខាងរាជរដ្ឋាភិបាលនិស្សិតគាត់អាចធ្វើការផ្លាស់ប្ដូររយៈពេល2ខែម្ដងចាដើម្បីពួកគាត់ទទួលបានជំនាញនឹងទាំងអស់គ្នាចាមកមកពីក្រុមហ៊ុនទៅអាចនិយាយបានថាវាគឺជាឱកាសមួយដ៏ល្អមែនទែនព្រោះឯងបច្ចុប្បន្ននេះនៅក្នុងទីផ្សារតឡើងរថយន្តនៅក្នុងប្រទេសកម្ពុជាយើងគឺមានចាប់ផ្ដើមបង្កើតបានច្រើនប៉ុន្តែឱកាសការងារនៅមានកម្រិតឬក៏រៀមឆ្ងាយពីទីក្រុងធ្វើឲ្យគាត់ពិបាកក្នុងការធ្វើដំណើរប៉ុន្តែសម្រាប់ក្រុមហ៊ុន CTV ផ្ទាល់គឺនៅមានទីតាំងនៅក្នុងទីក្រុងភ្នំពេញផ្ទាល់តែម្ដងអញ្ចឹងតកតងជាមួយនឹងការធ្វើដំណើរការសាក់នៅផ្សេងគឺងាយស្រួលសម្រាប់គាត់ហើយអ្វីដែលសំខាន់ទៀតគឺគាត់មានជំនាញលោកនានីងកញ្ញាជាទីគោរពព្រឹត្តិការណ៍ប្រចាំថ្ងៃដែលលោកនានីងបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទប៉ារ៉ាឌីរួមជាមួយការផ្សាយសូមអរគុណនិងសូមគោរពលា